ចាប់ទៅតែម្ដងកណ្ដាលសូមអរគុណសូមអរគុណតលីជាកាពេលនេះសូមញាតិញោមដែលគោរពតាមព្រះចាស់ឡើងរងអ្នកឃើញនៃញាតិញោមនៅកណ្ដាលកន្លែងគឺសូមទៅជុំជុំគ្នានៅកន្លែងគុកព្រះចាស់គ្រូព្រះមង្គលធម្មឆ្កាច់ស្លាកនៅទីកន្លែងនោះញាតិញោមខាងគុកព្រះចាស់បាទសិកាខាងសិណាតញាតិញោមនៅខាងគុកព្រះចាស់សូមជុំជុំគ្នានៅកន្លែងគុកព្រះចាស់គ្រូសោមអនុមោទនាជ្រះថ្លាអនុមោទនាក្នុងការនិមន្តចាក់នៅសាលាកពតអំពីសំណាក់នៃព្រះសង្ឃទេរៈគ្រប់ព្រះអង្គរួមជាមួយនឹងព្រះទេរៈជាច្រើនព្រះអង្គដោយទឹកចិត្តជ្រះថ្លានៃគ្រីគ្រប់ព្រះអង្គគ្រប់ព្រះអង្គកាន់តែទេរៈអនុមោទនាឧទាហរណ៍ចាំតែសំណាក់នៃមន្តការរំរត់បន្តិចក្រាបបាត់បាទសូមប្រកាសជូនដំណឹងដល់ពុទ្ធបរិស័ទដែលមានស្លាកបានមានតុងមានដងនេះឃើញពុទ្ធបរិស័ទនៅក្នុងរោងហើយចូលនៅខាងមុខនេះច្រើនអញ្ចឹងសូមពុទ្ធបរិស័ទជើញទៅខាងក្នុងរោងព្រោះប្រសងពេលដែលលោកចាប់ស្លាករួចហើយលោកនិមន្តទៅកាន់រោងបាទទៅកាន់កៅអីដែលមានប័ណ្ណស្លាកលេខតាមកៅអីនីមួយនីមួយអញ្ចឹងពុទ្ធបរិស័ទចាំនៅទីនេះអត់មានប្រសងដើម្បីនិមន្តមកទេពុទ្ធបរិស័ទណាបាទមានកាន់ស្លាកលេខដែលមានដងនេះបាទមានតុងដងនេះជុំ57ដូចស្នេហ៍ហ៎ជុំព្រះអរិយសម្មអនាតបរិស័ទវិសេសជាទាំងកេណីយបុគ្គលដល់ប្រសាមានអន្តរីរងាប់ហើយមានមន្តើគឺរាគាតិកណេតំពួងបង្សាតបងហើយជាប្រសន្នដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយត្រាតជាប្រសន្នមានសវៈថាមិនមានគឺថាជាប្រកៃណាស្រោបខ្ញុំប្រកាសរណាសូមរាប់ថ្វាយបង្គំនៅព្រះរយសង្ឃនោះដែរគោរពចាក់សង្ឃាអតីតាចាយេចាក់សង្ឃាណកតាបច្ចុប្បន្នាចាយេសង្ឃាហំវន្តិមិសម្បទាព្រះសង្ឃទាំងឡាយឯណែនៅជាព្រះសង្ឃបានសម្រេចមាននំផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណែតែជាព្រះសង្ឃបានសម្រេចមាននំផលក្នុងកាលមកក្តីព្រះសង្ឃទាំងឡាយឯណែតែជាព្រះសង្ឃបានសម្រេចមាននំផលក្នុងកាលជាបញ្ចបន្ទេក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយក្នុងក្រុមកាលទាំងពួងសព្វសាធុការជ្រះថ្លាអនុមោទនីសូមជម្រាបព័ត៌មានបន្ថែមទៀតនៅពេលដែលញាតិញោមបានប្រសងនិមន្តលោកទៅកាន់ទីកន្លែងរបស់ខ្លួនហើយញាតិញោមធ្វើកិច្ចគឺការប្រទេននៅតេជទានតេជធម៌ទុកដាក់អវរណាបច្ច័យ4យ៉ាងណាជាដំបូងញាតិញោមត្រូវសួរប្រណីមរបស់បកករណាគុណម្ចាស់ដែលបានចាប់ចំលេខស្លាករបស់ញាតិញោមញាតិញោមកត់ប្រណីមរបស់លោកនៅលើសម្បត្តិបុណ្យហើយបន្ទាប់មកញាតិញោមសួរគាត់ថាតើលោកម្ចាស់គង់នៅវត្តណាវត្តនិក្រតវ័នឬក៏វត្ត
សវត្តបតុមឬក៏វត្តគិរីរំចាស់ជាដើមដាក់ឈ្មោះវត្តឲ្យបានត្រឹមត្រូវប្រសិនណាបានបកករណាគុណម្ចាស់តែក្រៅអំពីវត្តនិក្រតវណ្ណក៏ទៅតឹងញាតិញោមត្រូវបវរណាឲ្យសួររកវិយាវចៈដើម្បីធ្វើការទុកដាក់បវរណាបច្ច័យ4នៅក្នុងដៃវិយាវចៈរបស់លោកម្ចាស់ទាំងឡាយនោះក្រៅអំពីវត្តនិក្រតវណ្ណក៏ទៅតឹងរីឯសម្រាប់ប្រសងវត្តនិក្រតវណ្ណក៏ទៅតឹងញាតិញោមមានគណៈកម្មការតែខ្ញុំគណៈធម្មភាពរួមជាមួយនឹងប្រសងជាច្រើនព្រះអង្គទៀតរួមចាំទទួលប្រកាសនៅនាមរបស់សប្បុរសជននៅលើធម្មសភានេះអញ្ចឹងគឺញាតិញោមទាំងអស់គ្នាយ៉ាងណាកុំភ្លេចប្រណីមរបស់លោកកុំភ្លេចវត្តហើយញាតិញោមដាក់ទូលេខទៅបច្ច័យទាំងឡាយ4បវរណាបណ្ណាបណ្ណាក៏តាមសទ្ធាជ្រាបញាតិញោមកុំបង្ខំចិត្តញាតិញោមណាក្រែងលោលឺថាអ្នកនៅចិត្តយើងគេបវរណាច្រើនយើងនឹងវិទ្យាចិត្តតាំងត្រង់ណែនមិនឃើញតែបន្តិចអញ្ចឹងវាមិនទៀតកុំគិតអញ្ចឹងអីតាមសេចក្តីជ្រាប